ថ្វាយគុំព្រះរតនត្រ័យហើយថ្វាយគុំព្រះអង្គគ្រូពីរព្រះអង្គនិងទាំង3ទាំងអស់អង្គក្នុងវត្តណាហើយមាននឹងចំបានពោញាតញោមទាំងអស់ដែលអញ្ជើញមកជាមួយអាត្មាភាពខ្ញុំកណានឹងមកផ្កេនតយទានដល់ប្រសងវត្តប្រសាទស្រះកណាខ្ចាស់កណាតំណាងឲ្យបចៅអធិការវត្តប្រៃឯងអីផងដែរហើយមានតយទានប្រមាណប៉ុណ្ណេះអានឹងបច្ច័យនឹងទូទៅកណាចាត់ចែងទៅលើអ្វីក៏បានកណាគេមកខ្ញុំគេខ្ញុំគេអង្គគ្រូមុតនេះទេសៈបអូសាធុសាធុមុនសាធុសាធុហើយក្នុងកាគ្រានេះខ្ញុំបកដាសូមនមស្ការចំពោះព្រះរតនត្រ័យទាំង3មានពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈដោយសេចក្តីគោរពជ្រះថ្លាសពសពកាលក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូព្រះមហាធម្មលង្ការមនីចន្ទសុជនដែលជាព្រះគ្រូចតកាវត្តប្រាសាទស្រះកណ្ដាលចាស់និងព្រះអង្គគ្រូដែលបាននិមន្តមកជាអធិបតីរបស់ញាតិញោមទាំងពីរព្រះអង្គហើយកណាគុណចាស់គ្រប់អង្គចម្រើនពរញោមញាតិពុទ្ធបរិស័ទគ្រប់រូបណាដែលបានជឿនមកពីខាងខណ្ឌច្បាប់អំពៅរាជធានីភ្នំពេញខាងព្រែកឯងហ្នឹងហើយដូច្នេះក៏មានសទ្ធាជ្រះថ្លាបានប្រគេននៅទឹក4កេសហើយភេសជ្ជៈមីស្លាដកបច្ច័យមួយចំនួនសម្រាប់300,000ណាដើម្បីទ្រទ្រង់នៅក្នុងវត្តប្រាសាទស្រះកណ្ដាលចាស់នេះដូច្នេះក្នុងថ្ងៃនេះខ្ញុំកណ្ដាក៏សូមអរគុណហើយសូមប្រគេនពរព្រះអង្គគ្រូទាំងពីរព្រះអង្គហើយនិងញាតិញោមទាំងអស់គ្នាបាននៅសេចក្តីសុខសេចក្តីចម្រើនពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេពតាសម្បត្តិអស្ចារ្យពុគ្គលព្រះនិព្វានប៉ុណ្ណាព្រះអង្គគ្រូហើយនិងញោមប្រាថ្នានៅពោណាសម្បត្តិណាក៏សូមឲ្យបានសម្រេចនៅសម្បត្តិនោះពោនោះកំបីឃ្លៀងឃ្លាតឡើយព្រោះសូមអនុមោទនីភវតោសាបមង្គលังមង្គលទាំងពួងចូលមានដល់អ្នកអរាខន្តោសាបទេវតាមិនបាច់រក្សានៅអ្នកសាពពុទ្ធានុភាវេនៈដោយអនុភាពនៃព្រះពុទ្ធជាម្ចាស់រាល់ព្រះអង្គសាពធម្មាដោយអនុភាពនៃព្រះធម៌ទាំងពួងសាពសង្ឃាអនុភាវេនៈអនុភាពនៃព្រះសង្ឃទាំងពួងសទ្ធាសតថៃភវន្តតេសួស្តីទាំងឡាយឲ្យបានសពកាលសពវេលាយាយសូមជួនអ្នកផនហើយទេវាចាចាសូមជួនអ្នកផនទេវានេះរំចាំចាសូមជូនមគ្គផលចម្ពោះទៅដល់មេត្តាបៃតាគុណគ្រូឧបជាយាចាសូមញាតិកា7សន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានសូមជូនមគ្គផលកុសលកម្មការសូមសុខសែនខ្សាន្តដល់ឋានផុតទុក្ខទេវាគន់ថ្វានិវេតយងសัพពេលោកម្មយេសត្តាជីវន្តាហារហេតុខាមអនុញ្ញាំងភោជនាំងសัพ
ពេអ្នកភ័ន្ធទុំម៉ែចេតសាតេសូមបានកសលទាំងអស់គ្រប់គ្រប់គ្នាទាំងប្រគុណម្ចាស់ទាំងអស់ប្រគុណម្ចាស់នៅនឹងចឹងដែរសូមឲ្យបានមហាកសលទាំងអស់គ្រប់អង្គណែចាប់ហើយសូមជឿ